ឡានអគ្គិសនីទាំងអស់គ្នាដឹងហើយថាពេលអស់ភ្លើងត្រូវទៅសាកដោយប្រើឆ្នាំងសាកខ្សែតែមែនទែនទៅជឿទេថានៅអនាគតគេនឹងអាចប្រើឆ្នាំងសាកអត់ខ្សែវ៉ៃឡាឆាជិងមកយកមកសាកឡានបានទោះស្ដីតោះនេះស្វាគមន៍មកកាន់កម្មវិធីTechDaily ពីកបាតសក្តានៅក្នុងវីដេអូនេះខ្ញុំនឹងនិយាយអំពីបច្ចេកវិទ្យាសាកថ្មឡានប្រកបក្រមផ្នែករបស់ស៊ូបោះណូវ៉ៃ ដំណោះស្រាយអាជីវកម្មតាមប្រព័ន្ធបច្ចេកវិទ្យាឈានមុខគេជាមួយនឹង BZ-Advisor យោងតាមអត្ថបទមួយដែលចេញផ្សាយដោយ Reuters តាំងតែពីខែមិនិលឆ្នាំ 2019 បានដឹងថារដ្ឋធានីរបស់ណូវេគឺទីក្រុងអូស្លូអាចនឹងក្លាយជាក្រុងដំបូងបង្អស់ដែលប្រើប្រាស់បច្ចេកវិទ្យាសាកថ្មឥតខ្សែប្រកបក្រុមថ្នល់កស៊ូសម្រាប់ឡានអគ្គិសនីគម្រោងនេះនឹងប្រើប្រាស់បច្ចេកវិទ្យាមួយដែលសហការដោយក្រុមហ៊ុន Norway Fortum ហើយនិងក្រុមហ៊ុនអាមេរិក Momentum Dynamic Go ក្នុងនៃការបង្កើតគម្រោងនេះគឺដោយសារតែមើលឃើញថាប្រទេសអភិវឌ្ឍន៍មួយនេះមានប្រជាជនប្រើប្រាស់តាក់ស៊ីច្រើនមែនទែនហើយនៅពេលស្ទះចរាចរណ៍ម្ដងៗបំពុលបរិស្ថានខ្លាំង ទើបចង់ជំរុញឲ្យអ្នកបើកបរតាក់ស៊ីនឹងគាត់ផ្លាស់ប្តូរពីការប្រើប្រាស់ឡានសាំងឬក៏ឡានផេងមកប្រើឡានអគ្គិសនីវិញតែចំណោទដំបូងរបស់អ្នកបើកតាក់ស៊ីគឺថាឡានអគ្គិសនីសាកអត់លឿនដូចការចាក់សាំងអត់ទាន់ចិត្តគាត់ទេហើយនេះគាត់អត់ចង់ចំណាយពេលរបស់គាត់យូរដើម្បីរងចាំវាសាកពេញទេអញ្ចឹងហើយទើបជាគេលើកជាដំណោះស្រាយហេតុអីមិនពេលគាត់ឈប់ចាំ stop ហើយគាត់ផ្លើស្ទះហើយគាត់ចំណតណាមួយមានប្រទេសឥតខ្សែពីក្រមនឹងទៅអាចសាកថ្មគាត់បានយ៉ាងងាយដោយគាត់អត់ចាំបាច់ធ្វើរងចាំទៀតទេគម្រោងនេះស្ថិតនៅក្នុងការស្រាវជ្រាវនិងអភិវឌ្ឍន៍នៅឡើយ ហើយបើប្រព្រឹត្តទៅបានល្អឆ្នាំ2025នឹងលេចចេញជារូបរាងមកហើយនេះវាតាមការចុះផ្សាយពីខាងរយទ័រគុំចាប់បានដែរថាណូវេចង់កែប្រែប្រទេសគាត់ឲ្យក្លាយទៅជាប្រទេសប្រើឡានអគ្គិសនីហើយក៏មិនឲ្យប្រើឡានដែលប្រើម៉ាស៊ីនចំហេះឥន្ធនៈឲ្យបាន 100% ធំឆ្នាំ2026ព្រះអង់គ្លេសហើយនិងបារាំងគាត់មានគោលដៅស្រដៀងគ្នានៅឆ្នាំ 2040 ដែរតោះនេះយល់យ៉ាងណាដែរចំពោះគម្រោងផ្លូវសាកនេះចង់ឲ្យមាននៅថ្មីយើងដែរទេ Comment តិចមកអរគុណសម្រាប់ការតាមដានទស្សនាជម្រាបលាជួបគ្នានៅវីដេអូក្រោយ